មើលអ្នកដាំពោតមុនទៅស្រុកខ្មែរដាំពោតអូភ្លេចមើលអាខ្លួនទៅទេដូចសាច់ជ្រូកអូយអត់មានពាក់អីបន្តិចទៅលើលោមកពេលនេះហីតាសាប់នេះយោមិនដូចមិនទេដួលហើយរៀងហ្នឹងស្ទុំស្ទុំញ៉ាំលេងដីមិននៅលើដើរកប់មើលអែងចង់មកកប់ហ្នឹងអើខ្ញុំគាត់ថាកុំអោយជ្រៅពេកលេងនេះអាដីខ្មៅកប់នៅលើអញ្ចឹងតោះធំតិចដួលព្រុសអស់បាត់តែរឿងវាមិនចាក់ខ្ញុំអាចទៅទៅណាការដាំពោតទាំងអស់ហ្មងតែអានោះអីដាក់4ជួរមិនអស់ដាក់នឹងជួទៀតដែរគេដាក់ចន្លោះគ្នាអញ្ចឹងអីចេះងាប ពីប្រាប់ GP ថាណៃពូតស៊ីទុកឲ្យលាវដាំពូតលាវនេះងាយមានណាពីថាងាយមានពូជទេណាវាឲ្យពូជយើងទេណាមិនចេះទុកសាកមើលដល់ដែរThank you.
ចាំមើល before and after បងប្អូនឥឡូវអញ្ចឹងណាវាចាំមើលដល់ពេល3អាទិត្យក្រោយមកវាប៉ុណ្ណាអូខេ